វានៅលើយើងជាម៉ែជាឪជាបុគ្គលដែលគួរឲ្យកូនចៅជឿដោយយើងថានឹងល្អអញ្ចឹងស្អីក៏ល្អស្អីក៏ល្អទាំងអស់ទៅវាប៉ះត្រង់អាមិនល្អក៏កូនចៅគ្នាយល់ថាល្អដែរអញ្ចឹងវាតតែយើងបញ្ជាក់ថាមនុស្សនឹងល្អហើយប៉ុន្តែល្អដោយសារការប្រព្រឹត្តយ៉ាងនេះយ៉ាងនេះយ៉ាងនេះយើងបញ្ជាក់អាឡែងល្អហ្នឹងទៅបើយើងមិនចង់ថាអាឡែងមិនល្អទេក៏ហីទៅប៉ុន្តែកុំឲ្យសរុបទាំងមូលប៉ុណ្ណាយើងយើងបញ្ជាក់ចំណុចល្អឲ្យបានពិតប្រាកដប៉ុណ្ណាពីព្រោះមនុស្សយើងទាំងយើងទាំងអ្នកអតីវាមិនអាចសម្បូរបែបដោយសេចក្តីល្អ100%ទេយើងក៏មិនទៀមទាអីដល់ប៉ុណ្្នឹងដែរឲ្យតែចេះមើលឃើញសេចក្តីល្អរបស់គេខ្លះទៅហើយរៀនឲ្យកម្លាំងចិត្តដល់អ្នកអតីដែលប្រព្រឹត្តល្អបានបុណ្យធំណាស់គឺត្រង់ដែលគេគេមានកម្លាំងចិត្តធ្វើសេចក្តីល្អយ៉ាងណាយ៉ាងណាដូចធ្វើឲ្យយើងអញ្ចឹងឬក៏ដូចយើងក្រុមហ៊ុនជាមួយអញ្ចឹងព្រោះយើងបានឲ្យកម្លាំងចិត្តដល់គាត់អញ្ចឹងគាត់មានកម្លាំងចិត្តធ្វើសេចក្តីល្អហ្នឹងគឺជាចំណែកបុណ្យរបស់យើងយើងក៏សប្បាយចិត្តទៀតណាគាត់មានកម្លាំងចិត្តដល់ទៅថាមិនធ្វើអត្តឃាតមានជីវិតរស់នៅទោះជាអត់ឃ្លានមានក្រអីនឹងយ៉ាងណារបរត្រឹមត្រូវចឹងទៅហើយទានសិលភាវនាយើងរួមចំណែកនឹងហើយដែលជាបុណ្យកុសលនាំឲ្យយើងនឹករលឹកឃើញសេចក្តីល្អដែលយើងបានធ្វើខ្លួនឯងផងជួយអ្នកដទៃផងឲ្យកម្លាំងចិត្តអ្នកដទៃអញ្ចឹងទៅគឺយើងមាននៅអនុសតិអាចនឹករលឹកបានដល់សេចក្តីល្អហ្នឹងទៅកើតទៅជាសេចក្តីស្ងប់រងាប់ចិត្ត។